បន្ទាប់ពីការអំដែនដែលគេបានដាក់បញ្ចូលសម្ភារៈថ្មីមកហើយបានកែទៅលើសម្ភារៈមួយចំនួនក៏ដូចជាកែលើតួអង្គផងដែរខ្ញុំអាចនិយាយបានថាឥឡូវអាសាស៊ីនអាចបានឃើញស្រួលជាងមុនជាពិសេសគឺប្រតិកម្មបន្ថែមនៅសម្ភារៈថ្មីមកគឺ Sky Piercer នោះឯងនិយាយចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងលេងហើយហ្គេមនេះខ្ញុំ play record live អញ្ចឹងខ្ញុំក៏ចូលទៅ record នៅក្នុង replay តែម្ដងទៅសំទោសអ្នកទាំងអស់គ្នាផងការ invade នៅក្នុងពីនាទីដំបូងនៃ game គឺគ្រោះថ្នាក់ខ្លាំងណាស់លើនេះបើសិនជានារកគ្នាមិនបានអានអំពី patch note ទេគឺឥឡូវយើងនៅទទួលរង damage បន្ថែម 20% ទៀតបើសិនជាយើងស្ថិតនៅក្នុងទីតាំងចង្អុលរបស់សត្រូវប្រូ COVID នេះដូចជាមិនទាន់ឈប់ទៀតដូចជា COVID មែនតើអញ្ចឹងខ្ញុំឈឺឡើងរកផ្លេតទៅហើយត្រូវតែបន្តក៏មកមានយ៉ាវ៉ាន់បានស្រួលព្រោះយើងដឹងហើយថាពេលគាត់មានលុយទិញសំរេចគាត់របស់គាត់គាត់សាហាវខ្លាំងណាស់វាយប្រមាណដៃទៀតសិនចាំខ្ញុំរត់ហេតទៅកន្លែងអណ្ដើកបេហ្វ្រេនកូនេះចង្រៃយកតមែនតែនតំណងធម្មតាសត្វចង្រៃគេមិនទុកយូរនោះទេមនុស្សចង្រៃក៏ដូចគ្នាខ្ញុំចង់និយាយថា Roma របស់យើងក៏ពិតជាធ្វើបានល្អខ្លាំងមែនទែនចំណុចនេះជាកម្រឃើញណាស់នៅក្នុង Solo Rank ប៉ុន្តែបើជុំគឺសប្បាយចិត្តតែម្ដងដោយដែលខ្ញុំតែងតែនិយាយរាល់ដងនៅពេលដែលយើងប៉ះរមើលល្អហ្គេមរបស់យើងគឺកាន់តែ smoothបើសិនជាយើងបានឃើញច្រើននៅក្នុង early game Sky Piercer គឺជាសម្ភារៈដែលខ្លាំងជាងគេនៅក្នុងហ្គេមរបស់យើងហើយវាក៏មានតម្លៃតិចផងដែរHeal.
ការលេបងជីវរមររបស់យើងមួយនេះគឺពិតជាមានតម្លៃខ្លាំងណាស់ខ្ញុំជឿថាក៏មានបំណងឲ្យគេហូបក៏ទៅនោះទេអញ្ចឹងហើយយើងអាចបាន double kill មកវិញអញវីសាណានេះស្មានតែខ្ញុំជាសត្រូវមែនសូមចាំនៅពេលដែលយើងលេងទូអង្គដូចជាហលីយើងគួរតែបញ្ចប់ហ្គេមឲ្យបានលឿនបំផុតព្រោះនៅពេលលេងហ្គេមសមត្ថភាពរបស់គាត់នឹងចុះខ្សោយវិញបន្តិចម្ដងបន្តិចម្ដងហើយជាពិសេសដែលយើងគួរតែចាំបាច់បញ្ចប់ឲ្យលឿននោះគឺប្រតិកម្មសត្រូវមានទូអង្គលេងហ្គេមសាហាវដូចជាមីយ៉ានិងសេវីយ៉ាជាដើមកន្លែងនេះខ្ញុំចាប់អារម្មណ៍លើរ៉ូមឺរបស់យើងខ្លាំងណាស់ខ្ញុំរងចាំឲ្យគាត់បញ្ចេញក្បាច់គុណមុនសូមរមររបស់យើងក៏តែងតែនៅម្ដុំស្មៅជានិច្ចដើម្បីបើក map ដែលវាគឺជារឿងត្រឹមត្រូវបំផុតតែផ្ទុយទៅវិញអ្នកដែលមិនសូវជាលេងរមក៏តែងតែបង្ហាញខ្លួនលើ map រហូតដូចជាគាត់ទៅ clear minion ឯជាដើមខ្ញុំបានមួយ kill ចំណែកអារ៉ូមឺនិងមេរ៉ូបខ្ញុំក៏បានមួយ kill ដែរបែបនឹងហើយដែលយើងហៅថាការធ្វើការងារជាក្រុមដោយមែនទែនតាមពិនក៏មិនហុករកខ្ញុំនោះទេចំយាយអើយគេឲ្យ Hanabi បាន MVP ហើយសែតែម្ដងហ្គេមនេះគឺស្មូតដល់ហើយ